ទេតែគាត់ថាវាអាចអឺគាត់ថាយើងពេលយើងធ្វើការចូលរួមនៅកម្មវិធីព្រឹកនេះចា៎អញ្ចឹងបងប្អូនតូចរហូតដល់ប្រាក់កម្ចីទំហំធំទៅតាមទំហំអាជីវកម្មរបស់ប្រជាជនយើងគេមកពីខេត្តអញ្ចឹងយើងមកវិញយើងស្នាក់នៅមិនយើងតែមិនខ្វាច់ណាស់នេះអ្នកមាន3បាយធ្វើអបការមិនដូចតែឯងអញ្ចឹងខ្ញុំស្ដីខ្ញុំជាមិនស្ដីណាស់វិញចាជួយឲ្យខ្ញុំទៅមករោងកម្មវិធីខ្ញុំមានអារម្មណ៍ថាទៅមកស្រាប់ហើយបាទខ្ញុំបានទៅឲ្យខ្ញុំមកចាំជាដំបូងសូមទៅជាបងប្អូនដូចថាយើងមានឱកាសថាបានការងារធ្វើបានបាទហ្នឹងឯងមកបានបងឯងអត់ឡើយទេស្ទឹកទេតាមយើងតាមតាមខ្ញុំពីគាត់ចាញ់ចាញ់ខ្ញុំខ្ញុំចិត្ត48ហើយតាមមកទៀតទៅនិយាយស្រួលយ៉ាងណាទៅតាមហើយតាមមិនអូយស្គាល់ខ្ញុំទៀតឡើងលើជួយបាក់ទៀតណាមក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 បងយើងចឹងស្គមថាលោកបងប្អូនដែលជានិស្សិតទាំងអស់នឹងជាយាមស្ដាប់ទៅលើពាក្យខ្មែររបស់យើងដែល